បាទចាប់ផ្ដើមការប្រកួតបាល់កែជាវិជើរបស់ក្រុមបាល់ទាត់បឹងកេតរួមដល់វគ្គទី2ពីក្រុមបាល់ទាត់បាល់ខ្ញុំអាចកំពុងលេបាមកបឹងកេតក្នុងសប្តាហ៍ទី27បាទនៅខែឆ្នាំ2025 2026បាទបឹងកេតឲ្យសារពណ៌ក្រហមបាទក្រៅនៃក្រុមបាល់ទាត់បាទឲ្យកំពុងលេបាកំពសបាទជំវិញវិញបាទយូបាសម្រាប់បាទសាលេបាចូលវិញហើយឥឡូវនេះឱកាសរបស់ឲ្យមកកំពុងលេបាបានមួយគ្រាប់បាត់ទៅហើយថ្មីថ្មីក្តៅក្តៅបាទពីលេខ7កីឡាករមុនរ៉ាដូបាទមិនទាន់ចម្លងផុតទៅ1នាទីស្រួលមួយផងបាទនៅក្នុងវគ្គទី2រកគ្រាប់មកតាមពីក្រោយបានវិញដោយមុនរ៉ាដូបែបដាតណាស់បាទបើជើងជ្រះបោបាទទៅលើស្លេសេនហើយក៏គប់កំទៅនៅកាន់ទីកអ៊ីហ្សាលីហើយអមឲ្យកំពុងលេបាតាមពីក្រោយមួយគ្រាប់បាទ2-1បាទទៅលើក្រុមបឹងកេតវិញបាទមិនមានការពិន័យឬក៏បាល់អបសាអីទេបាល់នេះបាទគឺទាញអូយុទ្ធសិទ្ធតែម្ដងបាទមុនរ៉ាដូ។